ទៅគាត់មកឆ្លាក់ណាស់ឯងអើយបាទអូយលោកណាស់ឯងមួយដៃមួយដៃទៀតអូយតាអាមេរិកកាប់ជើងរបស់អាមេរិកអូយបើនេះតែជើងតែជើងក្រោមស្រាប់ទឹកខ្លួនប្រាក់ទុលបោះទៅវិញចូលវាញ់មកពុកមួយដៃមកបាត់មួយជើងប្រាក់ទុលបាត់ជើងក្រោមបកគុណរហូតអ៊ីតាលីហើយអាតារីទៅងាយស្រួលខ្លីខ្លីចូលកាត់ជើងក្រោមមួយរបស់ពូខៀវប្រាក់ទុលច្រត់ចេញចន្ទុលរៀងវាពីច្រត់នេះសៃសងវិញតាមគោលខៀវប៉ប៉ែប៉ែហើយអេអាប្រេងប៉ប៉ែប៉ែ3ទាត់ជើងក្រោមទាត់ជើងក្រោមហុកសម្រាប់លោករ៉ាកាប់ជើងក្រោមរបស់អាមេរិកកាប់ជើងក្រោមរបស់អាមេរិកអូយកាត់ខាងលើមួយជើងទុកពោះរកកាប់ជើងក្រោមតែតែយើងអ្នកមើលនេះតែជើងរបស់អាមេរិកមិនស្រាលទុកជើងក្រោមរបស់អាមេរិកកុំភ្លេចពេលជាទៅកំពុងធ្វើគាត់ឈ្នះគាត់ឈ្នះចូលដៃបាត់កាត់ជើងក្រោមមកគូឃៀវបាត់ជើងក្រោមដើរចូលបាត់ពីគូឃៀវលោកចូលមកចេញចូលដៃមួយអាមេរិកមិនទាន់ចេញអាវុធទេអាមែនមិនមានប្រាក់រង្វាន់ប្រាក់ឧបត្ថម្ភទទួលបានក្រាក់ក្រែដែរតែជាក្រោមស្រាប់ទឹកធ្លើជាប់ប្រាក់ទឹកជាក្រោមចេញដៃអត់ចូលប្រាក់ទុលបោះគុំវែងចូលវាញ់មកពួកពីអាមេរិកទឹកជាក្រោមពីអាមេរិកទឹកជាក្រោមចូលដៃមកអត់អីទេឆាក់គាត់សិនមួយដៃរបស់ពូខៀវទាត់មួយជើងជាប់ប្រាទេតែដួលទាត់មួយជើងពីបង្គោលក្រហមអាចូលអ្នកទុកទាត់ជើងក្រោមគោលនឹងជួយមែនចូលទៅដល់បាយរង្គុំប្រចាំកាត់គោលនឹងជួយមែនកាត់សងវិញកាត់គោលនឹងជួយមែនតែទៅរូបដើមកាត់គោលនឹងជួយមែនតែយោគឺដើមហើយបោះជង្គង់មែនទុកជាប្រាប់កាត់គោលនឹងជួយមែនបាទមកគឺមកគឺតាអីបាត់ចេញមកទេដូចគ្នាតែអាមេរិកលើកជើងធាក់មួយទុកជើងក្រោមកាត់គោរជួយណែទុកជើងក្រោមសងទៅវិញកន្លែងដដែលឆក់មួយដៃបាទប្រុងប្រាំងបាច់ទៅទៀតឆក់មួយដៃទុកមួយជើងទុកទៅគាត់មកឆក់ណាស់ដៃទៀតអើយបាទអូលោកសំលងមានប្រសាល1 2 3 4 5 6 7 8បាទអត់អីទេលោកកញ្ញាជួយ
ួយបានបាយបាញ់បាទសុខចិត្តយកខ្លួនទៅពាក់អេអមរិនបាទបាត់ជើងក្រោមកណ្ដាប់តែរបស់ចាំតាមមកគៀវពីដារីតោះជើងក្រោមមួយដៃពីរដៃតោះជើងក្រោមជួងបាយដារីជួងបាយអេអមរិនបាយរបស់ចាំតោះជើងក្រោមតោះជើងបាយដារីមួយដៃមួយដៃទៀតអេអមកសោ1 2 34 5 6 7 8 អត់ទៅឯងបាទໄວទៀតតោះទៅជើងໄວដៃតោះទៅជើងតោះពីជើងមួយដៃពីរបីដៃបួនដៃអូប្រកបទន្ទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបង្កក្រហម AM រេ